សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងបន្តមេរៀនរបស់យើងទៀតពាក់ព័ន្ធជាមួយនឹងវីដេអូផតនិង keyboard អញ្ចឹងនៅក្នុងមេរៀននេះយើងនិយាយអំពីអ្វីទៅហៅថាវីដេអូផតគេសំដៅលើផតទាំងឡាយណាដែរសម្រាប់ធ្វើការបញ្ចេញរូបភាពនិយាយរួមវីដេអូផតគឺភ្ជាប់មកជាមួយនឹង monitor បើយើងនិយាយក្នុងលក្ខណៈ computer ហើយឬក៏ភ្ជាប់ជាមួយនឹងខ្សែបានន័យថាគឺជា port ដែលភ្ជាប់ជាមួយនឹងខ្សែហើយបញ្ចេញមកកាន់ monitor ឬក៏យើងអាចនិយាយថា video port port ដែលបញ្ចេញរូបភាពមកកាន់ screen មកកាន់អេក្រង់តាមរយៈខ្សែអញ្ចឹងឯងយើងសិក្សាអំពី port និងខ្សែយើង port ដែលយើងមើលឃើញជាមួយនឹងខ្សែ connector នេះគេហៅថា interface វានេះគឺពាក់ព័ន្ធជាមួយនឹង DVI Digital Visual Interface នឹងអានឹងក៏ជាខ្សែដែលភ្ជាប់ជាមួយនឹង DVI port ហើយភ្ជាប់មកកាន់ប្រភេទ monitor ដែលប្រើប្រាស់ជាលក្ខណៈ DVI អ្នកទាំងអស់គ្នាប្រកបជាស្គាល់ VGA ហើយណា VGA port នឹងគេហៅថា Video Graphic Array ហ្នឹងភាគច្រើនយើងប្រើជាមួយ VGA ប៉ុន្តែជាមួយនឹងប្រភេទ computer គេហៅថា monitor ឬក៏ជាហៅថាយើងអាចប្រើជាមួយ projector គឺយើងអាចប្រើប្រាស់ជាមួយ DVI DVI ជាមួយ monitor ណាជាមួយនឹង VGA គឺដូចគ្នាអញ្ចឹងទាំងអស់នេះសុទ្ធតែជាប្រភេទខ្សែនិង connector ដែរភ្ជាប់ជាមួយនឹង port ដើម្បីបញ្ជូនរូបភាពទាំងអស់ណាបញ្ជូនរូបភាពអញ្ចឹងយើងកន្លែងតទៀតគេហៅថា display port នេះ display port display port នេះវាជាប្រភេទគេហៅថាជា port មួយដែរប៉ុន្តែបើយើងនិយាយថា port ប៉ុន្តែនៅក្នុងរូបភាពនេះវាជាប្រភេទ connector ដែលភ្ជាប់ជាមួយនឹងខ្សែណាគេឲ្យឈ្មោះថាជា display port ហើយបន្តមកទៀតគេហៅថា HDMI គេហៅថា high definition multimedia interface នេះស្គាល់ HDMI វាមិនមែនត្រឹមតែបញ្ជូនបានទាំងរូបភាពទេវាមានលក្ខណៈពិសេសថាបញ្ជូនបានទាំងសំឡេងទៀតហើយ port ផ្សេងទៀតនោះគេហៅថាThunderbolt 1 2ឬក៏3ណានេះគឺជាប្រភេទ port ដែរហើយ port នឹងមានតួនាទីបញ្ជូនរូបភាពដូចគ្នាណាហើយបន្តមកទៀតគេហៅថា VGA port ដែលយើងឃើញប្រើប្រាស់ភាគច្រើននៅលើហ្នឹងហើយមួយទៀតគេហៅ Radio Corporation of America ហៅ RCA ដែលយើងតែងតែជួប port ឬក៏ connector បែបនេះនៅលើប្រភេទទូរទស្សន៍ឬក៏ projector ឬក៏ឃើញនៅលើមកចូលគេហៅថាប្រភេទម៉ាស៊ីនចាក់ឌីសគេហៅម៉ាស៊ីនចាក់ឌីសណាគេហៅថាវីដេអូ player ឬក៏កាសែត player អញ្ចឹងទៅណាយើងឃើញមានបញ្ជូនបានទាំងរូបភាពនិងសំឡេងជាប្រភេទ stereo បានន័យថាវាមាន3ខ្សែខ្សែមួយជារូបខ្សែ2ទៀតជាសំឡេង stereo left right ណាអញ្ចឹងនេះគឺចង់បញ្ជាក់អំពី port និងខ្សែគេហៅថា connector ជាមួយនឹង port ហើយជាមួយនឹងខ្សែយើងមកកាន់បាទសិនយើងមកកាន់ទៅលើ netcat.com របស់យើងនៅលើមេរៀនរបស់យើងវិញយើងមើលរូបភាពកាន់តែច្បាស់ណាតើតើជាមួយទៅ video port ដែរ cable ហ្នឹងបានន័យថាជាមួយនឹងខ្សែហ្នឹងគឺទី1 DVI រៀងវាបែបនេះដល់ពេល display port វាបែបនេះរូបរាងវាបែបនេះណាគឺសម្រាប់បញ្ជូនរូបភាពដែរហើយតបមកគឺ DVI ឬ HDMI បាទ HDMI ជាមួយ port ជាមួយនឹង connector ជាមួយខ្សែណាហើយនេះគឺប្រភេទ video port មួយផ្សេងទៀតដែរដែលយើងប្រើប្រាស់ជាមួយប្រភេទ phone ពេលអីហើយនេះគឺជា VGA ហើយនេះគឺជា RCA ក្រៅពីនឹងយើងមាន port ផ្សេងទៀតដែលយើងបានរៀនហើយនៅការពីរៀនអំពី motherboard ណាការដែលយើងរៀនពី motherboard យើងបានសិក្សាពី port ផ្សេងដែលមាននៅខាងក្រោយ system unit បើសិនជាយើងមើលពីខាងក្រោយ system unit យើងឃើញមាន port ដែលជា default របស់វាមានស្រាប់ជាមួយនឹង motherboard នោះនៅក្នុងមេរៀននេះគេឲ្យឈ្មោះថា other port ឬក៏ keyboard អញ្ចឹងនៅក្នុងនោះយើងឃើញមានដូចជា PS2 គេហៅថា personal system 2 PS2 នឹងគឺយើងដឹងហើយសម្រាប់ដោតម៉ៅនិង keyboard ហើយវាមាន audio and game port ហ្នឹងជាប្រភេទ card ជាប្រភេទ card ណាដែលយើងធ្វើការដោតទៅលើ expansion slot ទៅគឺចេញ port
សម្រាប់យើងប្រើប្រាស់ជា sound ជាសំឡេងដែលមាន line in line out microphone ហ្នឹងហើយក្រៅពីនោះយើងឃើញមាន game port មួយទៀត game port ហ្នឹងគឺសម្រាប់ដោតទៅកាន់ដៃ game ហើយ joystick ដើម្បីឲ្យយើងលេង game ហើយមួយទៀតគេហៅ network បើសិនជា port គេហៅថា ethernet port ណា ethernet port ភ្ជាប់ជាមួយនឹងខ្សែ network ហើយយើងឃើញមាន SATA port ហើយយើងឃើញមាន IDE ហើយយើងឃើញមាន USB នេះគេហៅថា other port និយាយរួមយើងបានសិក្សាហើយគឺជា port ដែលស្ថិតនៅខាងក្រោយ system unit ដែលជាប់ជាមួយនឹង motherboardដែលយើងឃើញមាន port មួយចំនួនក៏គេលែងប្រើប្រាស់ទៅដូចជា serial parallel ហើយជាពិសេស PS2 ហ្នឹងក៏វាបាត់ទៅដែរណាហើយវាជំនួសវិញដោយ USB គេហៅថា multiple function ដែលវាមានមុខងារអាច support ជាមួយ device ជាច្រើននៅលើ computer អញ្ចឹងវា replace port មួយចំនួនដែលមានស្រាប់ហ្នឹងឲ្យពីមុនមកហ្នឹងឲ្យបាត់តែស្អាតវាជំនួសដោយ port ទំនើបនេះមកវិញអញ្ចឹងបើសិនជាយើងកលេចមើល port other port មិញហ្នឹងនៅលើមេរៀនរបស់យើងក៏មានដែរណាគឺបែបនេះអញ្ចឹងយើងមើលក្រៅពី port ហ្នឹងក្នុងន័យនេះគេចង់និយាយថាចុះបើសិនជា port ហ្នឹងវាអត់មានហើយបែរជាខ្សែមានណា port វាអត់មាននេះតែខ្សែមានវាតម្រូវការណាប្រហែលថា computer របស់ខ្ញុំអត់មាន HDMI ទេតែខ្ញុំត្រូវការប្រើជាមួយខ្សែ HDMI ដើម្បីភ្ជាប់ទៅកាន់ monitor ឬក៏ projector ដែលមាន HDMI connector អញ្ចឹងខ្ញុំប្រើប្រាស់គេហៅថា converter converter នោះវាអាចជា adapter ឬក៏វាអាចជា cable converter ដែរបានន័យថាវាមាន connector វាមកជាហៀងនោះវាដូចទៅនឹងអ្វីដែលយើងចង់បានហើយមកជាហៀងទៀតវាដូចទៅនឹងឧបករណ៍ដែលយើងចង់ភ្ជាប់បានន័យថាវាដូចឧបករណ៍ខាងយើងនិងឧបករណ៍ខាងមួយចំហៀងទៀតអញ្ចឹងគេត្រូវទិញ converter ឧទាហរណ៍នៅក្នុងមេរៀននេះគេឲ្យឈ្មោះថា DVI convert to VGA ជាក់ស្ដែងនៅលើ computer របស់យើងភាគច្រើនយើងប្រើ VGA ប៉ុន្តែបើករណីយើងមានរុន DVI ហើយយើងភ្ជាប់ជាមួយខ្សែ VGA ដាច់ខាតយើងត្រូវទិញ converter បែបនេះអញ្ចឹងខ្ញុំសាកទៅមើលនៅលើមេរៀនរបស់យើងនៅលើ simulation វិញមើលបើយើងកលិចមើលលើ simulation នេះយើងបិទcache នឹងសិនទៅគណៈយើងបិទ cache ទៅយើងនឹងឃើញ port នៅខាងក្រោយនេះហើយ port នេះយើងបានរៀនច្រើនណាស់ប៉ុន្តែដោយឡែកនេះគេហៅថា monitor គណៈយើងចង់ភ្ជាប់ monitor យើងប្រើប្រភេទថា DVI ហ្នឹងអញ្ចឹងយើងភ្ជាប់ទៅជាមួយនឹង port បែបហ្នឹងបើស្អីករណីយើងអត់មានអាហ្នឹងបាននេះថាខ្សែយើងជាប្រភេទខ្សែ VGA គេត្រូវទិញ converter គេហៅថា DVI to VGA បានយើងដោតភ្ជាប់ទៅកាន់ monitor បានអញ្ចឹងការដោតពី port មួយហើយទៅកាន់ឧបករណ៍មួយទៀតហើយបើសិនជាខ្សែដែលភ្ជាប់ជាមួយនឹង port ខាងនេះវាអត់ដូចទាំងភ្ជាប់ជាមួយ port ខាងនោះនៅក្នុងទីផ្សារគេមាន converter សម្រាប់លោកណាអញ្ចឹងគេមាន converter សម្រាប់លោកយើងអាចចូលទៅ Google ទៅក្នុងករណីយើងចង់មើលឃើញ device ណាមួយព្រោះមកថាខ្ញុំចង់ convert ពី VGA to HDMI converter អញ្ចឹងយើងមើលឃើញយើងឃើញថាមាននៅលើទីផ្សារគេមានលក់បែបហ្នឹងបានន័យថាគេ convert ពី VGA convert ពី VGA មក HDMI ហើយយើងតខ្សែ HDMI ទៅអញ្ចឹងយើង convert បានច្រើនបានន័យថាមានលក់នៅលើទីផ្សារហ្នឹងមានច្រើនប្រភេទអានេះយើងនិយាយកម្រិត VGA ទៅ HDMI តែបើទៅ DVI មិញហ្នឹងភាគតិចអាហ្នឹងវាមិនសូវជាប្រើច្រើនតែទេណាគឺបែបពី VGA ទៅ DVI ដូចនេះអាចទិញជា adapter ឬក៏ខ្សែ converter អញ្ចឹងតើនេះ VGA ហើយទៅជា DVI អញ្ចឹងជាងមានលក់នៅលើទីផ្សារបែប converter អញ្ចឹងនិយាយរួមមកបានន័យថា converter វាជាអ្នក convert ពីគេហៅថាជាពីមុខងារមួយពី interface មួយទៅកាន់ interface មួយទៀតដើម្បីឲ្យស្របជាមួយនឹងឧបករណ៍ដែលយើងប្រើប្រាស់ហ្នឹងណា HDMI ទៅ VGA អញ្ចឹងណាអញ្ចឹងបន្តទៅទៀតគឺតកតងមួយ original input device នៅក្នុងម៉ោងនេះយើងនិយាយថាស្អីទៅ input device ស្អីទៅ output device អញ្ចឹងបើយើងនិយាយនៅក្នុងក្របខណ្ឌ input device គេចង់សំដៅលើ invite ទាំង lain ណាដែល user ធ្វើការបញ្ចូលឬក៏ធ្វើការ communicate ជាមួយនឹង computer នោះតាមលក្ខណៈការបញ្ចូលណាការបញ្ចូលគេថា input អញ្ចឹង input device ដែលយើងឃើញដំបូងគេមុនគេនោះគឺ
bọt đằng máu kia chặt tục chi prophet DY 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 nó cứ chi upakor mùi mùi tại prai bàn nè nha để chi khi bọt đằng máu nè chẳng cứ chi prophet input DY để kì prai prai chi rõ thang ngay bà này thật cả nà kì dây đọc input DY cứ kì bạch chăm như dây tự upakor nạp xe nha cứ kì xong tạo từ lửa cứ khi bọt đằng máu nè បន្ទាប់មកទៀតគឺគេសង្កេតឃើញមានដូចជាប្រភេទ scanner នេះ scanner ខ្លះជាប្រភេទ ADF ហ្នឹង ADF ឬក៏ flat bit scanner ហ្នឹងគេសំដៅលើថានៅពេលដែលយើងដាក់កដាស់ទៅលើកញ្ចក់ហ្នឹងទៅ វាមាន គេហៅថាពន្លឺ scan ពីក្រោមកញ្ចក់ហ្នឹងដើម្បីថតយករូបភាពហ្នឹង ឲ្យទៅជាប្រភេទ digital image ឬក៏ទៅជា document នៅក្នុងកុំព្យូទ័ររបស់យើងគេហៅថាជាម៉ាស៊ីនថតចម្លងណាថតចម្លង អានឹងក៏ជាប្រភេទ input device ដែរ joystick and gamepad ឧបករណ៍លេង game ដែលជាប្រភេទ joystick ឬក៏ gamepad ហ្នឹងគឺជាឧបករណ៍លេង game ហ្នឹង អញ្ចឹងឧបករណ៍លេង game ហ្នឹងគឺជាប្រភេទ input device ដែរបើន័យថាយើងបញ្ជាយើងចុចទៅគឺវាទៅ communication ជាមួយនឹង software program game នៅក្នុង computer ដើម្បីធ្វើការងារ មួយទៀត អ្នកទាំងអស់គ្នាប្រហែលជាមិនសូវជាបានស្គាល់ច្រើនទេ សម្រាប់ថ្នាក់យើងដំបូងៗ អញ្ចឹងគេហៅថា KVM switch KVM switch នឹងគេហៅថាជាឧបករណ៍បបែករូបភាពបានន័យថានៅពេលណាដែលយើងមាន computer មួយគ្រឿង ហើយយើងចង់បញ្ចាំងទៅកាន់ projector ចំនួន 3 ណា គេហៅថា projector ចំនួន 3 ឬក៏ 4 ទៅតាមទីតាំងធំតូច សាលប្រជុំ ឬក៏សិក្ខាសាលា ដែលយើងចង់ឲ្យចេញ screen ឆ្វេង មួយ ស្ដាំ មួយ តែ រូបភាពចេញពី computer តែ មួយ គេប្រើប្រភេទ KVM switch ណា បានន័យថាចូល មួយ អានេះបើមើលទៅ មើលតាមរូបភាពនេះគឺ ចូល មួយ ចេញ 4 បានតែយើងអាចបបែកទៅ 4 screen ទៀតដែលមានរូបភាពដូចគ្នាបែបបាត់ ជាមួយនឹងរូបភាពចូលទៅនឹងណា អញ្ចឹងហ្នឹងគេហៅថា KVM switch យើងនៅតែបន្តមកមើលនៅលើ netcat.com ទៅតែ ដើម្បីងាយស្រួលបន្ថែមទៀតណា អញ្ចឹងគេចង់ check មើល គេ check មើលថា បើសិនជាយើងយល់អំពី connector យល់អំពី អី ហើយគេចង់សួរថា មួយណា ណា មួយណាជា HDMI មួយណាជា គេហៅថា SATA USB check យើងដើម្បីយើងយល់ថា port នឹង connector វានឹងយ៉ាងម៉េច អញ្ចឹងរូបភាពនេះបើយើងមើលទៅ គេហៅថាជាប្រភេទ DVI ណា DVI ខ្ញុំសាកមើលទៅ ហើយរូបភាពនេះគឺជាប្រភេទ ប្រកបជាយើងមើលអត់តន់ច្បាស់ទេ ចាំមើលយើងមើលនេះ អានេះគឺ SATA ណា SATA តែពេលនេះគេហៅថា HDMI ហើយអានេះបើយើងមើលទៅវាជាប្រភេទ USB អានេះខ្សែទួចអញ្ចឹងគឺប្រភេទ Thunderbolt បាទ អូខេ យើងសាក check មើលត្រូវទេ បាទ correct អូខេ នេះគឺជាការតេស្ត វាខុសពី quiz quiz វាបញ្ចប់មកមេរៀន យើង quiz មួយ ហើយប្រឡង chapter exam មួយ តែនេះវាពាក់ព័ន្ធជាមួយនឹង check នៃការស្វែងយល់អំពី ចំណុច ឬក៏មេតិការមួយមួយ ដែលយើងបានរៀនហើយ អញ្ចឹងយើងណាច់ទៅមុខទៀតមក ពាក់ព័ន្ធមួយ input device មិញហ្នឹង ដែលខ្ញុំបញ្ជាក់អំពី KVM switch joystick ម៉ាស៊ីន scan ម៉ាស៊ីន thought ចម្លង ម៉ាស៊ីន scan ហ្នឹងគេហៅថាម៉ាស៊ីន thought ណា thought ចូល ណា thought ចូល ហើយនេះគឺប្រភេទ mouse និង keyboard ហ្នឹង ទោះបីវាជា wireless វាជា wire ក៏ដោយ តែទូទីវាគឺជា input អានេះគេហៅ joystick joystick អញ្ចឹងយើងបន្តមកទៀតមើល តើ new input device ដែលចេញក្រោយមកទៀត ដែលវា up to date ដែលវាពាក់ព័ន្ធជាមួយការ touch screen ពាក់ព័ន្ធមួយអីហ្នឹង គឺដូចជា touch screen touch screen ហ្នឹងក៏ជាប្រភេទ input device សេរីថ្មីណា ដែលយើងដំបូងយើង touch ទៅលើ device ដោយមានជា លក្ខណៈ click លក្ខណៈ អី crop click crop ចុចជា keyboard អីចឹងណា ប៉ុន្តែនេះវាពាក់ព័ន្ធមួយ screen recognize បានន័យថាកាលណាយើងយកដៃទៅថាច់យកអីទៅ គឺវានឹង in បញ្ចូលនូវព័ត៌មានទៅលើនឹង ទី 2 គេហៅថា stylus នេះគឺសម្រាប់អ្នកពួក design ពួករចនា ឬ street បង្កើតជា 3D model ឬជា permanent action នៅលើ program computer ប៉ុន្តែយើងគូសនៅលើ គេហៅថាប្រភេទ touch យើង design នៅលើនឹងទៅ វាទៅចេញរូបភាពនៅលើ screen នោះ បាទ ហើយនេះគេហៅថា magnetic stripe reader ប្រភេទ device មួយនេះគឺសម្រាប់ scan ដូចជាយើងធ្វើការ scan ប្រភេទ visa card ឬក៏កាតសម្រាប់ access អីផ្សេងៗដែលយើងឆូតទៅយើងវាទទួលបាននូវទិន្នន័យចេញពីកាតហ្នឹងអាហ្នឹងក៏ជាប្រភេទ input device ដែរ
តោះមកទៀតគេហៅប្រភេទ barcode ទោះបីជា barcode ក៏ដោយជា QR code ក៏ដោយអាហ្នឹងគឺម៉ាស៊ីនហ្នឹងនៅពេលដែលវា scan ទៅលើសញ្ញាហ្នឹងទៅសញ្ញា QR code ឬក៏ barcode ហ្នឹងទៅទទួលយកទិន្នន័យចេញអំពីព័ត៌មានដែលគេຕົកដែលគេ content នៅលើ code ហ្នឹងវាជា unique វាជា unique ពាក់ព័ន្ធមួយnew input device បន្ថែមទៀតយើងឃើញមានដូចជា digital camera អាហ្នឹងក៏ជាប្រភេទ input device webcam ជាទូទៅវាយើងភ្ជាប់មកដូចជាស្រេចជាមួយនឹង computer របស់យើងឬក៏គេបានដាក់បន្ថែមជាមួយប្រភេទ computer ប្រភេទ desktop វាមិនអាចថត់នៅលើ laptop ដូច laptop ទេ laptop វា built in អញ្ចឹងហ្នឹងគេហៅ webcam ហើយទី3ទៀតគេហៅថា signature pad ហ្នឹងគឺសម្រាប់គេសញ្ញាចូលទៅជាលក្ខណៈ digital បើសិនជាកដាស់យើងធ្វើការសញ្ញាដល់បិចប៉ុន្តែបើសិនជាករណីគេមាន form ជាលក្ខណៈជា PDF ជា digital យើងធ្វើការ sign ទៅលើឯកសារជា digital នោះយើងត្រូវការប្រើ signature pad អ្នកទាំងអស់គ្នានឹងអាចជួបវានៅពេលណាដែលយើងប្រើប្រាស់ជួបតើពាក់ព័ន្ធមួយការសញ្ញាទៅលើ digital ណា smart card reader នេះវាដូចជាមិនដែរទេបានន័យថាវាពាក់ព័ន្ធជាមួយនឹង card read ទៅលើ card ដែរដែលជាលក្ខណៈជា visa card ឬក៏ការតនីកាផ្សេងផ្សេងហ្នឹងដើម្បីយកព័ត៌មានចេញពីកាតហ្នឹងសិតតែជាប្រភេទ input device ហើយក្រៅពីនោះយើងស្គាល់ហើយវាជា microphone វាជាប្រភេទ input device ណាប៉ុន្តែកាលណាវាភ្ជាប់ជាមួយនឹង earphone បែបហ្នឹងអា microphone នេះវាជាប្រភេទ input តែអា ear នេះជាប្រភេទ output វិញដោយសារវាដើរតួនាទីជា speaker អញ្ចឹងក្រៅអំពីហ្នឹងយើងឃើញមាន input device ផ្សេងទៀតចំណែក input device ដែលយើងតែងតែជួបក្នុងការប្រើប្រាស់ផ្សេងទៀតនោះយើងមានឃើញដូចជាប្រភេទ NFC device and terminal យើងឃើញហើយ NFC device and terminal គេហៅ near field communication tape to pay device បានន័យថាគេដាក់ចិត្តទៅវាអាចធ្វើការ communication គ្នាបានណារវាង device ដែលវា pair គ្នាដូចជា credit card ឬក៏ smartphone វាអាច read ឬក៏ write ទៅកាន់chip ដែលគេហៅថា NFC chip ហ្នឹងដើម្បីធ្វើឲ្យ power terminal sub គេហៅថា subtract money from the balance on the card ណាអានេះគេប្រើប្រាស់សម្រាប់ transfer data និយាយរួមឲ្យស្រួលយល់ transfer data transfer រូបភាពឬក៏ link រវាង device ពីរផ្សេងគ្នានឹងតាមរយៈគេហៅថា technology មួយថា NFC ហ្នឹងណាបន្ទាប់មកគេហៅថា face recognition facial recognition scanner ហ្នឹងមានន័យថាវាជា face detectionពីចឹងយើងទាំងអស់គ្នាឃើញនៅលើទូរស័ព្ទប្រភេទស្រីថ្មីថ្មីហ្នឹងកាលណាយើងចង់ access ចូលទៅកាន់ការប្រើប្រាស់គេហៅថាមានន័យថាជាការ log in ចូលទៅកាន់ device ហ្នឹងគឺយើងធ្វើការ scan ដោយ face detection ហៅ face recognition scanner ប៉ុន្តែមុននឹងយើង scan បានតោះតែយើង register វាចូលសិនណាអាហ្នឹងថាវាជាប្រភេទ unique វាធ្វើការ recognize unique បានន័យថាវាយើងអាចយកមុខអ្នកផ្សេងទៅ scan បាននេះព្រោះនៅពេលយើង register គឺយើងត្រូវ register ចូលទៅដោយខ្លួនឯងទី2គឺ fingerprint គឺមាន fingerprint scanner ហ្នឹងគឺសម្រាប់ access ចូលទៅកាន់ឬក៏ check វត្តមានឬក៏ access ចូលទៅកាន់បន្ទប់ណាមួយក៏កន្លែងណាមួយដែលគេកំណត់ថានៅពេលដែលទទួលបាននៅការ scan ដោយប្រើប្រាស់ input device ប្រភេទជាម្រាមដៃ finger ហ្នឹងទៅគឺអាចទៅ openunlock ឬក៏សម្រាប់ទទួលយកព័ត៌មានទៅ check ជាវត្តមានឯផ្សេងផ្សេងក្រៅពីនោះអ្នកទាំងអស់គ្នាក៏ធ្លាប់ប្រើប្រាស់ដែរគេហៅប្រភេទ voice recognition voice recognition scanner អ្នកជើងទាំងអស់គ្នាប្រើជាមួយពួកសេរីដែលប្រើប្រាស់ជាមួយប្រភេទទូរស័ព្ទ smartphone ប្រភេទ iOS ហើយប្រភេទ Android យើងប្រើជាមួយពួក Google អញ្ចឹងគឺយើងអាចប្រើបានជាមួយនឹងកុំព្យូទ័រប្រភេទ Microsoft ក៏យើងអាចប្រើបានដែរជាមួយនឹង Corona ហ្នឹងគេហៅថា Cortana ហ្នឹងគឺយើងអាចប្រើប្រាស់បានជាមួយនឹងប្រភេទ voice detection អញ្ចឹងដើម្បីក្នុងគោលដៅដើម្បីទៅ search ព័ត៌មានដើម្បីទៅ access ចូលទៅកាន់ device ណាមួយស្ទៀងទៅនឹងគេហៅថា face ឬក៏ finger recognition ដែរតមកទៀតគេហៅថា virtualreality headset ពួកនឹងគឺសម្រាប់ដាក់ប្រភេទដូចជាទូរស័ព្ទប្រភេទ simulation ណាដូចជា application នេះដើម្បីភ្ជាប់ទៅជាមួយនឹងឧបករណ៍ហ្នឹងទៅ
គឺយើងអាចមើលឃើញវាសប្បរែរូបភាពទៅលើផ្នែកទាំងពីររបស់យើងហើយមក handset ដែលយើងមើលឃើញហ្នឹងជាទូទៅគេប្រើប្រាស់ជាលក្ខណៈវីដេអូឬក៏ audio wear ប៉ះនេះគេពាក់សម្រាប់មើលវីដេអូមើលអីអញ្ចឹងនេះគឺជាប្រភេទ most reason input device ដែលយើងធ្លាប់ឃើញដែរដូចជាប្រភេទ NFC ប្រភេទ face recognition ប្រភេទ fingerprint ប្រភេទ voice recognition ហើយក៏ voice detection ឬក៏ជាគេហៅថា virtual reality headset តមកទៀតវាពាក់ព័ន្ធជាមួយនឹងការ check ចង់ដឹងថាតើយើង check ត្រូវអត់ពាក់ព័ន្ធជាមួយនឹងការស្វែងយល់អំពីគេហៅថា input device នោះពីវ៉ាស្តងសមត្ថភាពយើងថាតើយើងស្វែងយល់ពី input device កម្រិតណាយើងសាកឆ្លើយលើសំណួរចំនួន4សំណួរនឹងសាកមើលណាគឺទី1 what was the first type of the input device គេសួរថាតើប្រភេទនៃ input device ដែលយើងដបងគេដែលយើងគិតថាវាជា input device មុនគេហ្នឹងជាអីគេយើងអាចគិតថាជា keyboard ទី2គេថាក្រុមហ៊ុនមួយគឺគេចង់បង្កើតនៅ security data មួយ secure data មួយដែលចង់ limit access ក្នុងការកំណត់នៃអ្នកចូលទៅកន្លែងហ្នឹងណាអញ្ចឹងគេសួរថា input device មួយណាដែលគូគេប្រើដើម្បី limit access ហើយបើយើងគិតទៅគឺ biometric device ហ្នឹងអាចជាប្រភេទការ access ដោយប្រើប្រាស់ម្រាមដៃម្រាមអីទី2គេថា barcode scanner are used to save or check out counter in large department store តើត្រូវឬខុសណាគឺជាប្រភេទ barcode scanner ដើម្បីគេដើម្បី scan ដើម្បី check out ទៅលើកន្លែងគេលក់ហាងលក់ទំនិញគឺត្រូវណាទី4គេសួរថាតើ input device តួនាទីរបស់ input តួនាទីរបស់ input មួយណាដែល available សម្រាប់ smartphone នាពេលបច្ចុប្បន្នយើងអាចឈប់បានច្រើននៅក្នុងចំណុចនេះគឺទី1គឺយើងគិតមើលគឺ fingerprint reader NFC tap pay ហើយនឹង microphone នេះគឺជា most គេហៅថាដែលគេប្រើប្រាស់នៅលើ current smartphone ណាអញ្ចឹងយើងសាក check លទ្ធផលមើលថាតើវាត្រឹមត្រូវឬក៏អត់អូខេ correct អញ្ចឹងបានន័យថាការជ្រើសរើសរបស់យើងត្រឹមត្រូវហើយបានន័យថាយើងបានយល់ច្បាស់អំពីអ្វីទៅហៅថា input device អញ្ចឹងយើងបន្តទៅទៀតមើលតាក់ទងជាមួយ output វិញ output device គេចង់សំដៅលើអីយើងអាច check មកលើនៅលើមេរៀនរបស់យើងនៅខាងនេះទៀតវិញក៏បានណាដល់ខ្ញុំ switch ទៅ switch មកនោះគឺដើម្បីឲ្យអ្នកទាំងអស់គ្នានឹងត្រូវតែអានមេរៀនទាំងនៅលើ slide ដែលខ្ញុំបញ្យល់ទាំងនៅលើមេរៀនដែលអ្នកទាំងអស់គ្នាត្រូវការប្រើប្រាស់នៅក្នុង account របស់តួខ្លួនណាពាក្យថា output បានន័យថាជាឧបករណ៍ទាំងឡាយណាដែលបញ្ចេញជាទិន្នន័យឬក៏ជារូបភាពទៅកាន់ script ឬក៏របស់ពុំចេញមកខាងក្រៅអញ្ចឹងនៅក្នុងន័យនេះគេចង់សំដៅថាវាជា device ដែលបកកើតចេញអំពី computer ហើយ convert ទៅធ្វើឲ្យងាយស្រួលក្នុងការយល់របស់ user ណាព្រោះមកថាឥឡូវយើងបោះពុំម៉ាស៊ីន print កដាស់មកយើងអាចមើលដឹងប៉ុន្តែអាការដែលវា input ចូលទៅហើយវា output ចេញមកហ្នឹងសំខាន់តែពេល output មកយើងអាចយល់បានយើងជា user ហើយជា monitor ហ្នឹងត្រង់ថាវាកាណារចេញអំពី CPU វាយកមកទុកនៅលើ RAM យ៉ាងម៉េចគឺនៅពេលដែលវា output ចេញមកគឺយើងយល់បានអញ្ចឹងពាក់ព័ន្ធជាមួយនឹងឧទាហរណ៍ដូចជាយើងឃើញតទៀតដូចជា monitor projector ហ្នឹង speaker ឬក៏ headphone ហ្នឹងសុទ្ធតែជាប្រភេទ output device ហ៎ណាបានន័យថាជាប្រភេទ output device ហើយយើងអាចរកមើល output device ផ្សេងផ្សេងទៀតតែក្រៅពីហ្នឹងដែលអាចជា new output device ចឹងទៅដែលជាការបញ្ចេញនៅព័ត៌មានឬក៏ជាងាយរួមជា data ជាលក្ខណៈ digital មកលើជាប្រភេទជា paper ជាអីចឹងណាអញ្ចឹងអានេះគេហៅថា VR headset ហ្នឹងក៏ជាប្រភេទ output device ដែរអញ្ចឹង monitor and projector ក្រុមចំណុចនេះគេចង់បញ្ជាក់ពី specific បន្តិចទៅលើ output device ពាក់ព័ន្ធជាមួយ monitor និង projector យើងភាគច្រើនយើងគេតែហៅថា LCD projector ឬក៏ជា monitor LCD LCD ឬក៏ជាពាក្យឬក៏ DLP ណានេះជាពាក្យ LCD ឬក៏ DLP ហ្នឹងគេហៅជា technology ទេប៉ុន្តែតួខ្លួនវានេះគេហៅថា projector អានេះគេហៅថា monitorតែសូថា technology ដែលគេប្រើប្រាស់លើកញ្ចក់វាមួយមួយហ្នឹងគេប្រើប្រាស់ technology អីគេអញ្ចឹងត្រង់ចំណុចនេះក៏អ្នកទាំងអស់គ្នាត្រូវតែចាប់អារម្មណ៍ទៅថា
Cana kê nị dây bì component dương thở ta hào chung mô gọi chọn. Nè, cũng hào viết thật chì LCD projector. Vì ọt chọc bạc thì, phù LCD projector miền này thả chì projector đại pra pra nè technology LCD. Đó bây giờ mô pra pra, được cái chọn. Tại, projector bạc chọc bọn thì pra đó DLP technology vậy nè. Cái hào thả chì standard for digital light processing. Đặc biệt monitor lấy cái hai thằng LED chỉ LED những trường mưa tập hết này monitor đại kỳ prà prà cứ miền sri thai technology nó miền được chỉ LCD LED nâng OLED tập hết organic nhé chỉ organic LED nhé chẳng như cứ chỉ tập hết projector đặc biệt một projector đại kỳ sống tổ này cứ chỉ tập hết monitor technology nhé. Đó về projector khi tôi tới cứ miền LCD nâng DLP. Chẳng dừng ọt chế ta hào thà chỉ LCD projector thì bị bùa thà chung cá technology với vị lãng đó DLP projector nâng nhé. Chẳng DLP nâng cái standard for digital light processing. Different projector have different number of lumen which affect the level of brightness of the project image. Cái này projector kê bật lật màu vì mình lạc cái nạp xe cái này cứ kê bật đáo từ lưu lumen. Lumen nâng kê xong tạo từ lưu tùm hôn. Bởi xong lumen nâng tráo á rụp hiệp để bị bánh nó cái bật lưu để bị chạy mà lưu screen cứ bị khăn. Hay từ lumen xáo ý bật lưu để bị chạy cho những bì projector nâng màu bị xáo ý đấy. Vì thua ấy dừng bộ bạc nữa. Anh ấy dừng ảnh dừng ảnh bí tùa xo rồi rụp hiệp nâng chụp bạc mà chụp bạc thì kê dây bí cầm rất bật lưu để chạy cho những pi projector cái ao chúng ta lưu mình hay đặc biệt về để che chân máu à so với chụp ảnh chụp ảnh nó về à sai từ lưới cầm rất mệt tại những tình projector nó trong ngày bao màn mệt mà giờ bay mệt những đặt bay mệt từ căn screen tới từ những đặt kho trong ngày chừng nưng screen cái căn là thông tay rụp hiệp căn đó chụp ảnh tại một cái dây pi lưu mình cái dây pi bình lưu để che chân một lượng pi projector một căn screen một căn và dừng dây xuống dưới cái bật tiền sẽ bật xó này, được gọi bật tiền projector này. Chẳng projector lại là sự bật với cứ miền lumen vì miền light time mới tiền. Light time nó cái hai thằng chấm nôn màu này cả bà bà. Đại miền bà màn bì bọn bàm rồi màu mà mờn màu dừng ta. Chẳng vì rọt thời khỏi và cả nà dừng chập ràm bà chẳng, chập ràm bà cứ màu vì thờ rọt thời khỏi. Hai thằng miền là dụ. Không cả khôi khôi từ lượng pu vi nè trong này lumen kia ta cái này bị đỏ màu vi à lumen cái cụm lăng bình lưu thì chia pi projector ta cái này tiền sẽ bớt so rồi có cái hai ta screen projector nó cứ có bị thoi từ tạm nhưng này mà trong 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 này vi chia component đại thì còn thay dương bài dương dương pi input output device còn thay dương bật thay để không mê đến cái bật thay một component để tạo một VR rồi gọi AR headset VR này cứ bà khi mà dây ở cắt clay clay sử dụng tới cứ bà này thay view màu như mùi những tool sạp á nè vì ai chọn mùi tool sạp tới nhưng ai thưa ở cả mơ rương rồi có lên game mấy nơi lươn nâng tới vì thông vì hạng bây tùy dương nó không rung con mùi đồ thông chẳng trong này AR headset này bạn này thay vì chỉ smart glass bạn này thay vì chỉ smart technology mới để thật nữa để chọn nữa hãy bị bắt chun phía bắt chun dây dây mà nó lừa ecran nữa tạm như vậy cả para bluetooth rồi có transfer cho những pi tool sap rồi có dùng miền storage nữa không nữa đẹp hơn cho mỗi những cả para cho mỗi AR headset nữa cho nên vì chỉ cái hai ta bắt thay một tiết đồng bây giờ dương can score can ta tràn về phần ông bạn nhé. Anh ấy bây giờ nghĩ mà mở printer bỏ dương vĩnh người lấy printer nưng còn ta cái bàn bài chạy gì á dương đang ấy thà printer bà sân chỉ dương này gì ở đang thà vì miền tuần tì thừa ấy nó mà này thà vì cứ chuyện nhận đây tập hết output device này cái thà output device nưng cứ bằng cái ở tới chỉ copy file hard copy file vì cô thầm nắp phá vì miền nơi khả nông công chí tờ
chúng cần là dùng trong vô file luôn một prai prai khang cái tam gì ạ cái hai thằng đặt lừa cái đà rồi có chỉ bỏ làm gì này xem xét nó bây giờ mà nó lừa cái đà nó hay chỉ hạt hạt file này cái hạt là hạt copy of file chẳng những thời cá cho nó cắt nó mà xin print đây là không pizza bao nhiêu cái hai thằng mà xin bỏ bùng đấy đại vì mình bày chạy chỉ bỏ color hồi những ai miền từ chỉ bỏ sọ khăm ảnh nắng dừng vậy cho bác bạn này thà cần lỡ đằng sau không ạ chẳng nếu về để cái hard copy nên vì chỉ sheet paper rồi có chỉ plastic rồi có cái ai print thì chỉ 3D bây giờ mới từ lỡ rút phim nick nhưng ai từ lọc một cái netacad.com với nếu trong netacad.com thì dừng bình thường hơn thà trong printer này dừng hơn miền vị trí nick hay thà inkjet printer bạn này thay vì prà in nhé là bày thừa cả chốt từ lờ cái hàng thay cái đà nó là bày print trên chữ rupee mà nhé hay tập hết cái hàng tập hết in printer hay bớt sân chỉ laser với bạn này thay vì prà cầm để máy laser là bày bắn từ lờ cái đà nó là bày bật giờ rupee trên những bì cái hàng thay tập hết mà sai tập thanh nam mà sân print chứng nhận đó như nâng về chọn người điện tới ai mở nơi cầm mở nơi video về còn chụp mùi hào mà thì bị đi computer work ấy đây không miễn keyboard monitor màu nên không bằng nên mà chúng luôn thiết thật tao vì work dạng mạch nếu có chừng ai search từ YouTube tới hầu mở là how printer work how multimedia printer work nếu có how multimedia laser rồi có inkjet printer work chắc nhau còn là chọn bằng vùng cái chọn lại những tí còn tại bây giờ inkjet printer cứ chỉ phổ biến mà sơn print bài nữa đại bảo bảo tất thằng nam ink là chỉ tất thằng nam tất á tất ink gì nữa hơi vô màu đặt một lửa cái đã đối với inkjet printer chỉ tôi tới cái chân print lửa bị cái bát thông thông hơi bẻ bòn cho mùi nâng phổ biến inkjet nữa vì chân thì chỉ phổ biến copy thì bạn này thật bị print máu vì mình cái đã cả kẻ nhưng vậy ở xuống tất cả cả kẻ chỉ phổ biến cái đã để copy hay dùng hai vì từ tạm vì mình lùm mũ đồng vì thùng hai vì tớ dùng ai phơ cái đàn bản bì và này chỉ copy thì chỉ invoice vậy chẳng hạn thì dùng cái invoice cái tập hệ 3D thì cứ bị print trên chữ rupee này mà bị print chữ rupee mà xin technology thứ mấy và này thằng dùng chọn print rupee trên chữ computer hay bị mà sâu trên chữ rupee này mà đó chỉ cho chỉ vì ai chui chỉ đại chỉ ấy chẳng hạn từ tạm feature bỏ machine print mùi mùi phần tay bởi bọn mùi thơ mò bình thơ nó dừng chờn được khuyên kịp bà nơi tạm receipt tui tui nơi tạm hàng lũ tùm nình cái hàng thật superstore này cứ cái ai bởi lật bàn thì chỉ receipt tui đại vì bờ chỉ lại cả nặng dot matrix á dot matrix mà khá thật à xó chất vì ở lại print dì rụp hiệp bà này vì chất nhà xó chất đập lên lưu cái tạm ấy vì print chân mà phía chân kịp bờ chỉ lại cả nặng receipt nè receipt chứng về phần mùi speaker nâng headphone ní có chỉ phổ biến output device nè nâng dương score lại chỉ phổ biến output device nhưng anh mơ chỉ cả bây giờ này nó bật thảm tiếp nữa lưu sẽ nhả lịch bộ nè mùi mùi nè cứ bây giờ là speaker nè bạn này chỉ phổ biến dạng mất hay dương score speaker chỉ phổ biến output device chẳng ta speaker nè chỉ phổ biến chờ hay anh ấy cái hai thứ headset, headphone, anh cái hai thứ chỉ thật là cùng một phần speaker, anh chỉ headphone, chỉ biết sao chạy thì cả headphone, bây giờ đào chung mùi những túi sáp, rồi có chung mùi những cường, đây là tiền mà chúng luôn lại bắt đầu lấy xong lên nó, hay dùng đặt cái hai thứ cả, chẳng dùng ai thưa cả check nơi cả xoay vô làm vì output nữa, và time tiết. Chúng dùng ảnh an từ lưu lẹ khả năng sẵn bắp này tập hết mùi mùi của đó ta virtual or authority output device which LED is an LCD display that use LED backlight nó cứ chỉ đối chí này dùng mà này lẹ khả năng sẵn bắp vậy chứ chứ anh nó chỉ xảy kể chúng dùng nghịch mùi mùi này khả năng bị tệ tương mùi LED được có LCD display nó bị bẹp bọn cho mùi monitor tập hết DLP stand for digital light processing rồi có DLP used to spinning color while anh em bởi bẹp bọn cho mùi nâng bị technology
technology នេះប្រហែលជាយើងត្រូវ check មើលទៅលើលក្ខណៈសម្បត្តិរបស់វាគឺវាគឺជា projector ណាគឺជា projector បន្ទាប់មកទៀត they may have a variety of sensor include motion external virtual position camera motion tracking accelerometer អញ្ចឹងវាពាក់ព័ន្ធជាមួយនឹងជាប្រភេទ AR ឬក៏ VR អញ្ចឹងយើងអាចតេស្តមើលយើងដាក់ថា VR យើងដាក់ទៅហើយយើង check សាកល្អងចុះឡើងចុះឡើងទៅណាតោះយើងអានមេរៀនវាឲ្យច្បាស់មកហើយ they usually do not choose do not close need they usually do not close off ambient light to user allow them to see their real life surrounding នេះអាហ្នឹងគឺពាក់ព័ន្ធជាមួយនឹង AR ហ្នឹងណាអញ្ចឹងយើងអានមេរៀនបន្ថែមទៀតនេះគឺជាស្វែងយល់អំពី output device ណាជាឧបករណ៍មួយទៀតហើយតបមក this all help hardware that must be maintained and most also help software in the form of driver that must be kept up to date ហ្នឹងគឺ printer ណាជា printer most computer and mobile device help all your support either integrate to the motherboard or an adapter card all your support include port that allow input and output of all your signal អានឹងគឺប្រកបជា speaker ណាហើយចុងក្រោយទាំង main wire អានឹងគឺជា wireless អញ្ចឹងយើងសាក់ check មើលអូខេ correct អញ្ចឹងក៏ខ្ញុំសូមបញ្ជាក់ថាពាក់ព័ន្ធជាមួយនឹងការ check ទៅលើ input output device ហ្នឹងគឺយើងអាចមើលមេរៀននៅក្នុង netcat.com នឹងឲ្យបានច្រើនបន្តិចដើម្បីជីតុនក្នុងការយកទៅធ្វើការប្រឡងនានាប៉ុន្តែខ្ញុំបានបញ្ចូលនៅលើមេរៀនរបស់យើងនេះនៅលើ slide ដែលខ្ញុំបានចែកជូនរបស់អ្នកទាំងអស់គ្នានោះហើយខ្ញុំពាក់ព័ន្ធជាមួយនឹងslide ហ្នឹងខ្ញុំបានបញ្ចូលដើម្បីឲ្យយើងយល់ជាលក្ខណៈទូទៅឲ្យច្បាស់មួយមួយប៉ុន្តែมันបានអានជាមេរៀនឲ្យលំអិតទេអញ្ចឹងអ្នកទាំងអស់គ្នាជួយអានមេរៀនបន្ថែមទៀតនៅលើ netcat.com ហ្នឹងទៅឲ្យធ្វើការសាកល្បង quiz ឬក៏ធ្វើសំណួរផ្សេងៗទៀតបាទសូមអរគុណតទៅនឹងមេរៀនប៉ុណ្ណឹង